ាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាណយត្តោទាំងពួងដោយប្របីចំពោះអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអ្នកយើងសូត្រមេរៀនបណ្ដោយទៅលក្ខណតិចតករបស់ចិត្តគឺមួយអារាមណវេជាអ្នកលក្ខណាងមានការដឹងអារម្មណ៍ជាកណាពីបពាំងកមរៈសាងមានភាពជាប្រធានជាកែកបៃសានធានបច្ចបឋាណាងមានកើតបន្តគ្នាជាផល4នាមរូបបតឋាណាងមាននាមខណ្ឌនឹងរូបជាបតតឋានលក្ខណតិចតករបស់ចេតសកគឺមួយចតនិសិតលក្ខណានមានអាស្រ័យចិត្តកើតជាលក្ខណៈពីអវិយកបតនរៈសង្ឃមានកើតព្រមជាមួយចិត្តជាកែកបៃឯកាឡំបណាបច្ចបឋានានមានរមតែមួយជាមួយចិត្តជាផល4ចិត្តបាតបតឋានានមានកើតឡើងនៃចិត្តជាហេតុចិត្តលក្ខណតិចតករបស់រូបគឺមួយរបណលក្ខណាមានឯធ្លាយជាលក្ខណៈពីវិករណរៈសាងមានការចាត់ចាយជាកែកបៃអាបជាកតបច្ចបឋានានជាអបជាក្រតតជាផល4វិញ្ញាណបតតឋានានមានជាបតតឋានលក្ខណាតិតករបស់ព្រះនិព្វានគឺមួយសន្តិលក្ខណានមានការស្ងប់ចាកកិលេសនិងលក្ខណៈពីអចតរៈសាងមានកាមមិនកំរើកញ័រជាកែកបៃអនិមេតតបច្ចបឋានានមិនមាននិមេតជាប្រកត4បតតឋានានអ្នកលក្ខតេព្រះនិព្វានមិនមានហេតុចិត្តឲ្យកើតព្រោះព្រះនិព្វានពីហេតុបច្ច័យទាំងពួងចេតសិក52ដួងតែភាសាបាលីដូច្នេះផស្សាវេទនាសញ្ញាចេតនាឯកកតាជីវិតន្ត្រិយងមនៈសិការោវិតាកោវិចារោអធិមោខោវិរិយងបៃឆានតោមោហោអហរិកាំងអនាតបាំងលោភតេតេមាណោតោសាអិសាមាចរិយាងកកចាងថៃណាងមេត
វិជ្ជកិច្ឆាសទ្ធាសត្តេហេរេអតបាអលោភងតោសោតត្រមច្ឆតតាកាយបាចតបាសទ្ធេកាយលហូតាចតលហូតាកាយមុតុតាចតមុតុតាកាយកម្មញ្ញតាចតកម្មកាយបាកញ្ញតាចតបាកញ្ញតាកាយចុកតាចតចុកតាសម្មាវាសម្មាកម្មន្តោសម្មាអាជីវោការញ្ញន្ត្រយំលោភៈមូលចិត្ត8ដួងគឺ1សោមនោសសាកតាងតតាងកតសម្បយតអសង្ខារកាងលោភៈមូលចិត្តតាងលោភៈមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីប្រកបដោយមិនមានការបបួលដាក់នាំពីសោមនោសសាកតាងតតាងកតសម្បយតសសង្ខារកាងលោភមូលចិត្តតាងលោភមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីប្រកបមានការបបួលដាក់នាំបីសោមនោសសាកតាងតេតថេងកតវេបយតតាងអសង្ខរេកាងលោភមូលចិត្តតាងលោភមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីប្រាការបបួលដាក់នាំបួនសោមនោសសាកតាងតេតថេងកតវេបយតតាងសសង្ខារេកាងលោភមូលចិត្តលោភមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីតែមានការបបួលដាក់នាំ5អុបេខាសាកតាងតេតថេកតសម្បយតតាងអសង្ខរេកាងលោភមូលចិត្តតាងលោភមូលចិត្តកើតឡើងព្រមដោយអុបេវេទនីប្រកបដោយតេតថេមិនមានការបបួលដាក់នាំ6អុបេខាសាកតាងតេតថេកតសម្បយតភមូលចិត្តតាងលោភមូលចិត្តកើតឡើងព្រមដោយខាវេទនីដោយតេតតេមានការបបួលដាក់នាំ7អុបេខាសាកតាងតេតតាងកតវេបយតតាងអសង្ខរេកាងលោភមូលចិត្តតាងលោភមូលចិត្តកើតឡើងព្រមដោយអុបេខាវេទនីប្រាតែមិនមានការបបួលដាក់នាំ8អុបេខាសាកតាងតេតតេកតវេបយតាងសសង្ខ
លោភមូលចិត្តាងលោភមូលចិត្តកាត់ឡើងព្រមដោយឧបេក្ខាវេទនីប្រចាំមានការបបួលដាក់នាំទោសមូលចិត្តពីរដួងគេមួយតមនសសកតាំងបដិខ្យសម្បយតអសង្ខារិកាំងតោសមូលចិត្តាំងតោសមូលចិត្តកាត់ឡើងព្រមដោយតមនោប្រកបដោយបដិខ្យៈមិនមានការបបួលដាក់នាំពីតមនោសសាកតាំបដិខ្យៈតាងសសង្ខារិកាំងតោសមូលចិត្តាំងតោសមូលចិត្តកើតឡើងព្រមដោយតនីប្រកបដោយបដិខ្យមានការបបួលដាក់នាំមោហមូលចិត្តពីរដួងគឺមួយឧបេសហកតាំងវិជ្ជកិច្ឆាសម្បយតតាំងអសង្ខារិកាំងមោហមូលចិត្តតាំងមោហមូលចិត្តកើតឡើងអុបេកាវេតនីប្រកបដោយវិជ្ជកិច្ឆាមិនមានការបបួលដាក់នាំពីអុបេខាសាកតាំងអដ្ឋចាសម្បយតអសង្ខារិកាមោហមូលចិត្តាំងមោហមូលចិត្តកើតឡើងដោយឧបេក្ខាវេទនីប្រកបដោយអត្តចៈមិនមានការបបួលដឹកនាំទោសរបស់លោភៈក្នុងខតកនិកាយមហានិទេសថាអនត្តចៈណណោលោលោភចត្តាបកោបណោភយមន្តរតោជាតាំងតាំងចណោនាវពចតេលតធអាតណជានាតេលតធធម្មងណបាសតេអន្តតមំតតិយោតេយំផសហតេនលោភៈជាកិលេសញាងសេចក្តីវិន័យភៈជាកិលេសញាងចិត្តឲ្យកំរើកភ័យកើតហើយក្នុងខាងក្នុងជន់រមែងមិនយល់នៅភ័យនោះតែបុគ្គលអ្នកលោភរមែងមិនដឹងអាចបុគ្គលអ្នកលោភរមែងមិនឃើញធម៌លោភសង្កត់ជន់ណាសេចក្តីងងឹតសូន្យចាំងនៃជន់នោះក៏រត់មានក្នុងកាលនោះដូច្នេះលក្ខណតិចតុកៈរបស់លោភៈគេអារាមណគហណលៈមានការកាន់យកអារម្មណ៍ជាលក្ខណៈដោយស្វាជាប់ជាប់ពីអភិសង្កិរៈសោមានចាប់ក្នុងអារម្មណ៍ជាកិច្ចបៃអបរិចាកបច្ចបឋានណោមានការមិនលះជាផល4សញ្ញោចនិយធម្មេសអាសាតតសនបតតឋានណោមានការឃើញដោយ
ចិត្តក្នុងធម៌ដែលជាអារម្មណ៍របស់សញ្ញាចនៈជាហេតុចិនសូមអនុមោទនាណាសូមក្រាបថ្លែងគុំគណៈគុណចាស់អង្គគ្រូគ្រប់អង្គទាំងដោយសេចក្តីគោរពកតក្រៃនឹងដោយសេចក្តីជ្រះថ្លាអ្នកមានគណៈគុណចាស់អង្គគ្រូចារិកាវត្តសំសល់ជាដើមថ្លែងគុំគណៈគុណចាស់អង្គគ្រូពាក្យនយោវត្តជុទាំង3កន្លែងទាំងជុកំពង់ធំកពួតនិងបាត់ដបងដោយសេចក្តីគោរពកតក្រៃនឹងដោយសេចក្តីជ្រះថ្លានិងគណៈគុណចាស់ស្ដាប់ឮតាមរយៈរលកកាសពីចម្ងាយតាមយៈវិទ្យុឬតាម website ឬក៏តាមបណ្ដាញព័ន្ធ Facebook ដោយសេចក្តីគោរពជ្រះថ្លានិងកោតក្រែងសូមការអនុញ្ញាតពីគណៈគុណចាស់ណាសិក្សាព្រះធម៌នៅសល់ម៉ោងកន្លះម៉ោងទៀតហើយនឹងលោកគ្រូសំដែងធម៌ពីកន្លែងពីរោះណាសូមគោរពញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ក្នុងឋានសាលាទាំងអស់គ្នាណាបាទបង្គុនណាជឿជឿក្នុងណាជឿជើងណែណងែណែសំបនកសលបានឆាប់ជាបានខ្នះខ្នែងគេនឹងហានភេសជ្ជៈគេយាគូណែណែអត់បានមកដែរថ្ងៃហ្នឹងបងសេងលីកើតរើមនឹងគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់តាមរយៈ Facebook ចិត្តឆ្ងាយតាមជុណែហើយនឹងយើងរៀនពីលោភៈបន្តតែមានមេរៀនហ្នឹងណាបើយើងរៀនអញ្ចឹងទៅហើយបើគេឲ្យនិយាយប្រាប់គេថាខ្ញុំចង់ដឹងលោភៈទី1ប្រាប់ខ្ញុំបានទេនោះគេចង់ដឹងអញ្ចឹងយើងប្រាប់គេបានទេលោភៈទី1យ៉ាងម៉េចទៅលោភៈទី1បើគេសួរត្រង់អញ្ចឹងយើងប្រាប់គេថាលោភៈទី1ហ្នឹងយ៉ាងម៉េចបានដែរណាយើងចេះសូត្រដែរយើងសូត្រតាមបល័យប្រាប់គេទៅមែនណាសោមនស្សសហកតៈទិដ្ឋកតៈសម្បយុត្តៈអសង្ខារិកៈអញ្ចឹងលោភៈទី1ហ្នឹងគឺបកបជាមួយអីសោមនស្សវេទនាណាសម្បយុត្តដោយទិដ្ឋៈទិដ្ឋៈ2យ៉ាងហ្នឹងគឺសាសតៈទិដ្ឋៈនិងអុឆេតៈទិដ្ឋៈហើយជាលោភៈដែលមានកម្លាំងមិនមានការបបួលដឹកនាំជាអសង្ខារិកៈណែអានឹងដូចបើគេសួរថាដូចម៉េចទៅបាក់ប្រាប់គេណាយើងរៀនចុះរៀនឡើងហ្នឹងបាក់ប្រាប់គេថាស្អីជាលោភៈណាព្រោះអីព្រោះយើងប្រាប់ខ្លួនឯងអត់តាន់បានដែរណែហើយដល់ចឹងទៅតើត្រូវលះលោភៈយ៉ាងម៉េចទៅបើយើងអត់ស្គាល់លោភៈផងណែបើគណៈខ្លះលោភៈកើតក៏យើងអត់ដឹងថាជាលោភៈហើយលោភៈដែលកើតហ្នឹងសូម្បីយើងតាំងចិត្តលះក្តីមិនតាំងចិត្តលះក្តីលោភៈហ្នឹងលត់ទៅវិញ
ព្រោះវាជាសង្កតៈធោធោដែលមានបច្ច័យកើតហើយរលត់ទៅណាបន្តែយើងរៀនអញ្ចឹងទៅក៏បានផ្ដើមយល់ថាណាអ្វីជាលោភៈគណៈដែលឃើញណាព្រោះគណៈដែលឃើញវាជាចក្ខុវិញ្ញាណតែឃើញហើយគិតអាគិតជារបៀបលោភៈគិតជារបៀបទោសៈគិតជារបៀបមោហៈគិតជារបៀបមហាកុសលឃើញហើយគិតណាឮហើយគិតធំក្លិនហើយគិតដឹងរសហើយគិតដឹងផោតពៈហើយគិតនឹកគិតហើយគិតទៀតមកដូចយើងទួតទៀនណែអត់លក់ទៅជាគិតពីរឿងនេះរឿងនោះរឿងសបាយបន្តិចទៅរឿងតោះបន្តិចទៅរឿងចងគុណនំគុំគួននឹងអ្នកដតីយ៉ាងនេះយ៉ាងនោះអញ្ចឹងតែឬក៏រឿងព្រឹត្តទៅក្នុងមហាកុសលធ្វើបន់ដូចញាតិញោមម្ចាស់ទៀនរៀបចំណាស្រាក់ខ្វេសិនទៅរៀនធម៌កន្លះម៉ោងចប់ហើយណាមករៀនធោះយើងងើបដើរអញ្ចឹងទៅវាបែកណាអញ្ចឹងសង្ងំបន្តិចទៅចប់ហើយឡាស់មកណាហើយនឹងដល់យើងសិក្សាទៅឲ្យឃើញថាលោភៈតាមផ្លូវភ្នែកក៏មានតាមផ្លូវតិចក៏មានតាមផ្លូវច្រមុះក៏មានតាមផ្លូវដាតក៏មានណាហើយប្រិតទៅអាតាមទ្វាភ្នែកហ្នឹងមិនមែនចក្ខុវិញ្ញាណឃើញជាលោភៈទេវាឃើញហើយពេញចិត្តចាពេញចិត្តហ្នឹងមិនមែនឃើញទេអាឃើញហ្នឹងមិនមែនពេញចិត្តទេណាឮដូចគ្នាដែរពេលដែលឮវាអត់ពេញចិត្តទេអាពេលពេញចិត្តវាមិនមែនឮឯងគណៈហ្នឹងវាខុសគណៈគ្នាពេលណាគណៈដែរពេញចិត្តហ្នឹងវាមានលក្ខណៈប្រភេទដល់ទៅ8ដួងខុសគ្នាផ្សេងគ្នាអញ្ចឹងបានធម្មតារស់នៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺណែឧទាហរណ៍ថាវេទនាណាមួយកើតឡើងសុខវេទនាឬក៏ណែឬក៏ឧបេខាវេទនាណាមួយកើតឡើងវាអត់មានជាទុក្ខវេទនាអត់ជឿដៃជឿជើងទេប៉ុន្តែណែយើងអត់បានចាប់ផ្លឹកថាជាលោភៈឯងពេលដែលវេទនានឹងកើតឡើងណាដូចសុខវេទនាឬក៏អទុក្ខមសុខវេទនាឯងកើតឡើងអញ្ចឹងទៅក៏ជាអារម្មណ៍របស់លោភៈអារម្មណ៍របស់លោភៈនៅក្នុងណែជីវិតនឹងធម្មតាធម្មតាវាមិនមែនតែរូបតាមទ្វាភ្នែកសំឡេងតាមផ្លូវតិចអីធម្មតាភ្នែកហ្នឹងហ្មងតិចច្រមុះដាតកាយហ្នឹងហ្មងវាជាអារម្មណ៍របស់លោភៈហ្នឹងណែប៉ិនវានៅតែវាមិនហួសអីពីកាមគុណទាំង5ហ្នឹងទេដែលខាងក្នុងគឺមិនមែនអ្នកដតីគឺខ្លួនឯងហ្នឹងខាងក្រៅគឺវាមិនមែនខ្លួនយើងតែក្នុងកាមគុណទាំង5ហ្នឹងឯងណែនឹងដល់បើគេសួរថាអញ្ចឹងអាចប្រាប់គេបានថាអាមិនទៅលោភៈទី1អាមិនទៅលោភៈទី2អាមិនទៅលោភៈទី3យើងអាចប្រាប់គេបានថាជាលោភៈដែរឬទេណែព្រោះយើង
យើងស្ដាប់ឮតតគ្នាមកតែលោភៈគឺជាប់ជាពាក់ហ្មងលក្ខណៈរបស់វាហ្នឹងគឺចាប់ប្រកាន់ទុកក្នុងអារម្មណ៍បិទចាលតិចខ្ញុំណៃខ្ញុំណៃបិទចាលតិចដកខ្សែហ្នឹងទៅឮខ្លាំងណែសំបីខ្ញុំណៃអង្គុយហ្នឹងក៏អត់ឮធន់ដែរឮតិចចាលម្ដងណែហើយនឹងបើលក្ខណៈរបស់លោភៈដែលប្រកបហ្នឹងគឺអារមណៈកិរណៈបានន័យថាចាប់ប្រកាន់ទៅក្នុងអារម្មណ៍ហ្នឹងវាដោយសុភាពពេញចិត្តរីករាយទៅក្នុងអារម្មណ៍ហ្នឹងណាហើយបើកិច្ចនទីរបស់វាអភិសង្ករៈសោណាគឺជាប់ស្អិតតែម្ដងនឹងអត់លែងណានទីរបស់លោភៈហ្នឹងគឺតែមានសភាពប្រកាន់ស្អិតទៅក្នុងអារម្មណ៍ប៉ុន្តែយើងរៀនមកពីហេតុណែនាំឲ្យកើតទិដ្ឋកតៈសម្បយុត4ដួង5 4ដួងហ្នឹងមាន5ហ្នឹងណែគឺទិដ្ឋកតៈសម្បយុតលោភៈ4ដួងប៉ុន្តែទាំង4ហ្នឹងមានហេតុ5យ៉ាងដែលនាំឲ្យកើតទិដ្ឋឆាសិយតាមានការយល់ខុសជាអធិស្ឋៃគិតរឿងផ្សេងផ្សេងគ្រប់យ៉ាងហ្នឹងគឺជាប់តតិនទៅដោយអត្តសញ្ញាណាឃើញតែខ្លួនឃើញតែអ្នកដតីសត្តសញ្ញាហ្នឹងគឺណាអញ្ចឹងទៅធ្វើឲ្យទិដ្ឋកតសម្បយុត្តហ្នឹងកើតឡើងណាលោភៈហ្នឹងក្នុងគណៈដែលឃើញពេញចិត្តឬពេញចិត្តធំក្លិនពេញចិត្តដឹងរស់ពេញចិត្តហ្នឹងវាប៉ុន្តែវាពេញចិត្តជាមួយនឹងទិដ្ឋិហើយនឹងពេញចិត្តដែលប្រះចាក់ទិដ្ឋិអញ្ចឹងដល់ពេញចិត្តដែលប្រកបព្រមទៅជាមួយនឹងទិដ្ឋិអានឹងព្រោះមានអធិស្ឋៃនឹងគិតតខុសរហូតអញ្ចឹងតែណែណាទិដ្ឋិវបណ្ណៈណែគឺវាមានទិដ្ឋិវិបត្តិវិបត្តិព្រោះទិដ្ឋិហ្នឹងណែក្នុងជីវិតហ្នឹងគឺមានដែលបានស្ដាប់ធម៌អត់ដែលបានសន្តានាធម៌អត់ដែលបានសិក្សាព្រះធម៌ជាមួយនឹងលោកអ្នកសប្បុរសអញ្ចឹងតែអានឹងវិបត្តិទិដ្ឋិការសិក្សាធម៌ហ្នឹងគឺសំខាន់ណាស់ដែលជាឧបការៈដែលធ្វើឲ្យទិដ្ឋិនឹងកើតឡើងមិនបានវាមិនមែនជាការប្រព្រឹត្តទៅដោយវិបត្តិនៃទិដ្ឋិនឹងទេណែអញ្ចឹងទិដ្ឋិដែលណែហើយមានទុះធ្ងន់ឬនិយតមិឆាទិដ្ឋិនឹងចាំហើយណាអកិរិយទិដ្ឋិនៅក្នុងនឹងហេតុកតិដ្ឋិណែណែធ្វើការណាហើយណត្ថិកតិដ្ឋិអញ្ចឹងអកិរិយទិដ្ឋិហ្នឹងគឺបដិសេធនៅទង្វើអំពើកម្មណាគំនិតយល់ថាកម្មល្អម
មិនមានកម្មអាក្រក់មិនមានទេណាអ្នកធ្វើអំពើកម្មទាំងល្អទាំងអាក្រក់ហ្នឹងមិនមាននឹងបដិសេធទាំងកម្មសទាំងកម្មខ្មៅហ្នឹងនឹងដែលថាទិដ្ឋិវិបត្តិហ្នឹងគឺមានអកិរិយទិដ្ឋិដូចជាលោកគ្រូបូរណកាសបៈនេះណានឹងដែលថាទិដ្ឋិវិបណ្ណបុគ្គលសេវនតាហ្នឹងគឺសែបគប់បុគ្គលដែលមានវិបត្តិប្រតិដ្ឋិណាអញ្ចឹងក្នុងលោកនេះកាលណាបើមិនចូលចិត្តស្ដាប់ធម៌សិក្សាព្រះធម៌រឿយរឿយទេណាយើងអត់មានអំណាចអីទៅលះទិដ្ឋិនឹងបានទេព្រោះអាការដែលមិនបានស្ដាប់ធម៌ហ្នឹងឯងក៏ជាអុកបនិស័យដែលធ្វើឲ្យគំនិតដែលគិតខុសហ្នឹងកើតឡើងសូម្បីនឹកគិតថាទៅធ្វើធម៌អញ្ចឹងក៏ដែរណាទៅធ្វើធម៌10ថ្ងៃ20ថ្ងៃហ្នឹងវាមិនមែនការដែលទៅធ្វើធម៌ហ្នឹងសាប់តែចេញការយល់ត្រូវចេញតែការយល់ខុសចេញមកបានធម៌ហ្មងណាគឺវាដោះទិដ្ឋិមានអ្នកអីហ្នឹងទៅមានថាយើងជាអ្នកបានធម៌ណាមិនតែចំនួនឥឡូវនឹងទេនរឥឡូវនឹងគឺឆ្ងាយព្រះសម្មាសម្ពុទ្ធសម្បីនៅចិត្តព្រះអង្គភិក្ខុ60រូបចម្រើននៅណែអសប្បកម្មដ្ឋានម្ដងទៅឃើញនួយណាយហ្មងក្នុងរូបហ្នឹងដែលជាកាមគុណហ្នឹងឃើញទោសរបស់រូបហ្នឹងប៉ុន្តែមិនមែនជាមគ្គឯណាគ្រាន់តែមកគណៈដែលចម្រើនកម្មដ្ឋានហ្នឹងគឺអសប្បកម្មដ្ឋានហ្នឹងវាកើតទៅវាមិនមែនជាបច្ច័យដែលធ្វើឲ្យលះនៅទិដ្ឋិហ្នឹងបានណាព្រោះមិនមែនជាការចម្រើនស្ថិតឋានបដិបត្តិមិនមែនជាការចម្រើននៅវិបស្សនាបញ្ញាអានេះគ្រាន់តែអសប្បកម្មដ្ឋានហ្នឹងវាជាអារម្មណ៍នាំឲ្យកើតទិដ្ឋិតែខ្លួនឯងហ្នឹងបានធោះបានអីគេណែហើយអង្គខ្លះបានទាំងឈានទៀតមានទាំងរិទ្ធទៀតប៉ុន្តែมันអាចធ្វើទិដ្ឋិហ្នឹងឲ្យទ្រោមចុះបានទេទិដ្ឋិហ្នឹងវានៅតែកើតណែបើគ្រាន់តែវាមិនមែនជាទិដ្ឋិអាក្រក់អីទេគ្រាន់តែប្រកាន់តែខ្លួនមានហ្នឹងណែអីមិនមែនឈ្មោះថាជាអកិរិយទិដ្ឋិជ្រៅទៅទេឬអហេតុកទិដ្ឋិណតិកទិដ្ឋិអីចឹងទេប៉ុន្តែសកាយទិដ្ឋិហ្នឹងមិនតាន់បានលះដោយអរិយមគ្គណាមួយទៅវានៅកើតអញ្ចឹងទៅក៏យល់ថាខ្លួនឯងបានធោះអញ្ចឹងទៅដល់តែទៅជួបព្រះអង្គព្រះអង្គឲ្យនិមិត្តរូបស្ត្រីស្អាតអញ្ចឹងទៅក៏មានរិទ្ធនិមិត្តទៅស្រឡាញ់ពេញចិត្តបានដឹងតែខ្លួនឯងមិនតាន់អស់លោភៈរាគៈនៅឡើយទេបានន័យថាមិនតាន់បានសម្រេចនៅគុណធម៌ណាមួយឡើយណាភិក្ខុអង្គខ្លះព្រះរមិយវិភៈឲ្យនិមិត្តតម្រីកាអញ្ចឹងទៅភ័យស្លន់ស្លោខ្លួនឯងនិមិត្តសោះឲ្យភ័យខ្លួនឯងដែរដែលភ័យហ្នឹងគឺបុថុជនឯងព្រះរិយបុគ្គលលោកអត់មានភ័យតក់ស្លុត
ហើយពេញចិត្តហ្នឹងគឺពុទ្ធជនឯងព្រះរាជបុគ្គលលោកអត់មានពេញចិត្តទៅក្នុងរូបសម្លេងក្លិនរសផោតពៈដោយលោភៈទៀតទេនឹងបើថាជាព្រះខៃណាស្របលោភៈហ្នឹងត្រូវដាច់ជាសមុច្ឆេទដោយរិយមៈណាក់ខ្ពស់ចឹងទៅណែចំពោះយល់ហើយអកិរិយតិដ្ឋិហ្នឹងណែតិដ្ឋិដែលបដិសេធកម្មទាំងខ្មៅទាំងសនឹងហៅថាអកិរិយតិដ្ឋិណែហើយដល់អហេតកតិដ្ឋិបដិសេធហេតុណែធោទាំងឡាយនឹងកើតពីហេតុតែអត់ទេធោទាំងឡាយនឹងកើតឯងអត់មានអ្នកណាបង្កើតអត់មានហេតុអីទេពេលដែលវាកើតវាកើតហ្នឹងនឹងតិដ្ឋិរបស់មគ្គលិកោសាណែតិដ្ឋិនឹងអាក្រក់លាមកណាស់ណែលោកប្រៀបដូចជាសម្ពុតដែលគេធ្វើអំពីសក់មនុស្សសម្ពុតហ្នឹងបើសិនជាខែក្តៅវាក្តៅខែត្រជាក់វាត្រជាក់ប៉ុន្តែអាក្រក់ក្រៃលែងមានក្លិននឹងអាក្រក់ណែហ្នឹងគឺសម្ពុតដែលធ្វើដោយសក់មនុស្សណែប្រៀបដូចជាបុគ្គលដែលមានតិដ្ឋិដែលជាអហេតកតិដ្ឋិហ្នឹងក៏ដូចគ្នាអញ្ចឹងដែរឧបតិសេតហេតុហ្នឹងគឺអាក្រក់ក្រៃលែងណាស់ចូលអ្វីវាសិតតែព្រមដោយហេតុបច្ច័យទាំងអស់តែយើងក៏នៅក្នុងនេះអញ្ចឹងដែរអាគណៈដែលគណៈខ្លះដែលកើតទុកតោម្ដោះតូចចិត្តអីហ្នឹងគឺចង្អៀតចង្អល់ចិត្តអីហ្នឹងគឺអត់ស្គាល់ធម៌ដែលកើតពីហេតុទេគណៈហ្នឹងណាដែលគិតឃើញណាគណៈដែលយើងដូចថាគាត់នឹងសក់សក់ដើមមកនិយាយឲ្យយើងមួម៉ៅហ្មងណាដែលឃើញដែលគិតចឹងដែរថាមកពីគាត់ហ្នឹងមកនិយាយអីអត់ឲ្យយើងស្រួលចិត្តអីចឹងតែតាមពិតមិនមែនមកពីគាត់ទេមកធោទាំងឡាយកើតពីហេតុដែលយើងឃើញថាគាត់នឹងមែនអាហ្នឹងមកពីទិដ្ឋិហ្នឹងឯងដែលយើងអត់តាន់បានលះបង់ដោយការសិក្សាអប់រំយល់ចូលចិត្តទៅមិនទាន់កើតឡើងទិដ្ឋិនឹងវានៅតែមានអញ្ចឹងដល់យើងដាក់ទរណកម្មទៅលើខ្លួនឯងឬអ្នកដតីថាមកពីយើងធ្វើនឹងបានទៅជាអញ្ចឹងកុំតែធ្វើអំពើនឹងកុំតែគាត់នឹងធ្វើអំពើនឹងឲ្យយើងអត់បានជួបរឿងនឹងទេណាតាមពិតរឿងទាំងអស់សិតតែព្រមដោយហេតុបច្ច័យទាំងអស់ចឹងយើងសិក្សាវិលធននឹងបានកម្លាំងណាធ្វើឲ្យយល់ត្រូវគំនិតដែលយល់ត្រូវនឹងចម្រើនឡើងហើយដល់ណតិកតិដ្ឋិគឺណាបដិសេធទាំងហេតុទាំងផលតែម្ដងណាបដិសេធណាអហេតកតិដ្ឋិបដិសេធនឹងដូចជាអុឆេតតិដ្ឋិចឹងដាច់សូន្យស្លាប់ទៅអស់ហើយមនុស្សដែលកើតអត់ហេតុហ្នឹងណាហើយដល់ណតិកតិដ្ឋិក៏ដូចគ្នាដែរសំដៅណតិកតិដ្ឋិហ្នឹងគឺស្មើគ្នានឹងអុឆេតតិដ្ឋិណាស្លាប់ទៅមិនមានអីទេធ្វើអីក៏បានដែរឥឡូវហ្នឹងយើងស្លាប់ទៅអស់ហើយនឹងបដិសេធទាំងកម្មអាក្រក់ទាំងកម្មល្អទាំងអាក្រក់និងល្អហើយ
ដិសេធទាំងផលទៅទៀតណាបើចប់ពីយើងស្លាប់ទៅសុខហើយយើងធ្លាប់យល់អញ្ចឹងណាយើងកំពុងធ្វើកម្មស្អីក៏ដោយពេលនោះនឹងគាត់ងាត់គាត់ទៅហើយគាត់សុខហើយហើយមិនបានដឹងតែគាត់សុខហើយមិនសុខអីទេអ្នកស្លាប់ទៅនឹងគឺចោតិបដិសន្ធិអ្វីអ្វីសិតតែព្រមព្រៀងដោយហេតុបច្ច័យអញ្ចឹងណាអញ្ចឹងទិដ្ឋិទាំង3ហ្នឹងហៅថាអីទិដ្ឋិទាំង3ហ្នឹងតើកើតក្នុងបុគ្គលណាហើយទៀងបុគ្គលហ្នឹងនឹងហៅនិយតមិឆាទិដ្ឋិណានិយតមិឆាទិដ្ឋិណាទៀងតែមានទុះទុះធ្ងន់គឺណាទិដ្ឋិទាំង3ហ្នឹងឯងណាប៉ុន្តែសូម្បីទិដ្ឋិដតីក្រៅពីនោះដូចជាសកាយទិដ្ឋិអីក៏ដូចគ្នាដែរវាមិនថាអត់ទុះអីទេគឺណាទុះក្នុងបច្ចុប្បន្នហ្នឹងកើតទុកមួម៉ៅក្តៅក្រហាយភ័យខ្លាចតក់ស្លុតអីមកពីទិដ្ឋិដែលមានណាការកើតឡើងរឿយរឿយប្រកាន់ថារូបជាខ្លួនវេទនាជាខ្លួនសញ្ញាជាខ្លួនសង្ខារជាខ្លួនវិញ្ញាណជាខ្លួនហ្នឹងចេះតែគិតភ័យខ្លាចតែខ្លួននឹងបាត់ខ្លាចតែខ្លួននឹងអត់បានអីចឹងទៅនឹងទិដ្ឋិហ្នឹងវាមានប្រកដីកើតហ្នឹងហើយយើងចូលទៅសែកគប់នឹងបុគ្គលដែលមានទិដ្ឋិហ្នឹងណាគ្រោះណាស់ហ្មងធ្វើឲ្យទិដ្ឋិកតៈសម្បយុត្តិចិត្តលោភៈ4ដូនហ្នឹងកើតឡើងរឿយរឿយណាដល់ទី3សធម្មវិមុខខតាបែរមុខចេញពីព្រះសធម្មយើងអាចបានរៀនធម៌ដែលបានស្ដាប់ធម៌ហ្នឹងអាហ្នឹងក៏ធ្វើឲ្យទិដ្ឋិកតៈសម្បយុត្តិហ្នឹងកើតឡើងស្អីព្រះសធម្មគេសួរថាស្អីព្រះសធម្មណាព្រះធម៌ស្អីព្រះធម៌ព្រះបរិយត្តិធម៌ព្រះនិវលោកតរធម៌មគ្គ4ផល4នៃពៀន1ថែមបរិយត្តិធម៌មួយនឹងព្រះសធម្មឯបត្រៃបេដកទាំង3ជាប់ហ្នឹងអ្នកវង្គៈសទ្ធសាសសាសនាហ្នឹងប្រកបដោយអង្គ9ហ្នឹងហើយសរុបមកគឺបត្រៃបេដកអង្គបោះពុទ្ធសាសនាហ្នឹងមាន9កលបនចម្រើនជនកណ្ដាលកូនចាស់លោកសំដែងណែនឹងព្រះសទ្ធមឯងសរុបទាំង3ហ្នឹងមកបរិយត្តិបដិបត្តិបដិវេធៈណែបរិយត្តិហ្នឹងគឺបត្រៃបិដោះណែយើងសិក្សារៀនហ្នឹងគឺរៀនបរិយត្តិសំបីរៀនព្រះអភិធម្មហ្នឹងគឺបរិយត្តិធោសំបីស្ដាប់ហ្នឹងក៏បរិយត្តិធោហ្នឹងណែបើយើងអត់បានស្ដាប់បរិយត្តិហ្នឹងឲ្យយល់ចូលចិត្តទេបដិបត្តិធោហ្នឹងកើតឡើងមិនបានទេណែព្រោះនិយាយពីធោហើយគឺដកខ្លួនហើយដកអត្តសញ្ញាដកតួខ្លួនហ្នឹងចេញ
កណ្ដាបើនិយាយពីធម៌ហីវានៅយើងអ្នកបដិបត្តិអាហ្នឹងវាខុសនៃខុសសេចក្តីអញ្ចឹងព្រះដ៏មានវិភាកព្រះអង្គត្រាស់សម្ដែងព្រះធម៌គឺត្រូវតែជាព្រះធម៌ហ្នឹងឯងណាមែនណាយើងរៀនផ្សេងយើងទៅបដិបត្តិផ្សេងហើយយើងរៀនយូរហើយអត់តន់ឃើញបដិបត្តិបានអីផងណាអាហ្នឹងយើងគិតពីរឿងយើងបានណាដកខ្លួនយើងអ្នកបានហ្នឹងចេញទៅសិក្សាប្រមាណទៀតក៏នៅតែសិក្សាទៅសិក្សារហូតដល់អស់អត្តសញ្ញាហ្នឹងទៅទិដ្ឋិហ្នឹងទៅសកាយទិដ្ឋិហ្នឹងទៅនៅតែសិក្សាព្រះធម៌ហ្នឹងរឹតតែអស់ទិដ្ឋិហ្នឹងរឹតតែពេញចិត្តស្ដាប់ព្រះសធម្មហ្នឹងស្ដាប់ព្រះធម៌ហ្នឹងព្រះរាជបុគ្គលគ្រប់ព្រះអង្គគ្រប់រូបទាំងព្រះរាជបុគ្គលដែលជាឧត្តមប្រភេទទាំងជាព្រះរាជបុគ្គលដែលនៅជាកុហកហ្នឹងណាគឺលោកពេញចិត្តស្ដាប់ធម៌ព្រោះអស់សកាយទិដ្ឋិហ្នឹងនិតិរបស់លោកព្រោះការស្ដាប់ធម៌ដោយរុក្ខជាតិដោយត្រូវការទឹកអញ្ចឹងផ្ដើមដោះជាពន្លកចេញពីក្របមកចាក់ឫសទៅផែនដីហើយក៏ដូចត្រូវការទឹកហ្នឹងហ្មងណាយ៉ាងណាបុគ្គលដែលយល់ឃើញធម៌ឬឃើញធម៌ត្រាស់ដឹងធម៌យល់សច្ចធម៌បានហ្នឹងគឺដូចជាពូជពន្លកដែលចាក់ឫសហើយត្រូវការទឹកអញ្ចឹងអ្នកដែលសិក្សាព្រះធម៌ពេញចិត្តរៀនធម៌ហ្នឹងមិនអត់មានបដិបត្តិធម៌ទេណាគ្រាន់ថាបដិបត្តិដែលថាថ្នាក់សតិបដិបត្តិវាអត់តន់កើតថ្នាក់វិបស្សនាបដិបត្តិហ្នឹងវាអត់តន់ទៅជាសតិពលៈបញ្ញាពលៈនៅឡើយប៉ុន្តែវាមានកុសលណាកុសលដែលដោះឫសចាក់ឫសមកចេញពីបរិយត្តិធម៌នេះណាកុសលណបរិយត្តិនឹងផ្សេងទៅជាឧបការៈជួយឲ្យកុសលណបដិបត្តិនឹងកើតឡើងអញ្ចឹងដកខ្លួនយើងចេញណាវានៅតែកុសលក្រោយមកទៀតវានៅតែតួសតិបញ្ញាណាបដិបត្តិនឹងសតិចេញពីបរិយត្តិណាដែលកំពុងរៀននឹងណាបញ្ញាថ្នាក់បរិយត្តិយល់ក្តីយល់បានថានេះជាលោភៈយើងរៀនពីលោភៈអញ្ចឹងយើងយល់បានថាគណៈដែលឃើញហើយពេញចិត្តអាពេញចិត្តហ្នឹងគឺជាលោភៈណាពេញចិត្តក្នុងសម្លេងហ្នឹងអាហ្នឹងគឺជាលោភៈពេញចិត្តក្នុងក្លិនហ្នឹងអាហ្នឹងជាលោភៈក្នុងរសហ្នឹងគឺជាលោភៈណាពេញចិត្តហ្នឹងណាបញ្ញាថ្នាក់បរិយត្តិហ្នឹងបានរៀនស្គាល់ថាជាលោភៈបានប៉ុណ្្នឹងឯងក្រៃលែងទេយើងមិនអាចទៅរោធួយណាបានត្រង់ឯថាបានយល់ថានេះជាលោភៈតាមសេចក្តីពិតសេចក្តីត្រូវការហ្នឹងវាមិនមែនសัตว์បុគ្គលទូខ្លួនសេចក្តីត្រូវការហ្នឹងគឺជានាមធัวណាមួយប្រភេទដែលកើតឡើងព្រោះអាស្រ័យបច្ច័យព្រោះលោភៈវាមានហេតុវាដល់ព្រមដែលហេតុលោភៈទិដ្ឋិកតៈសម្បយុត្តហ្នឹងគឺមានហេតុរបស់វាអញ្ចឹងអាការដែលបែមុខចេញពីព្រះសទ្ធំហ្នឹងអាហ្នឹងគឺណាជាហេតុដែលនាំឲ្យទិដ្ឋិកតៈសម្បយុត្តហ្នឹងកើតឡើង
ចឹងយើងស្ដាប់ទៅថាដូចស្ដាប់ច្រើនណាណែរៀនច្រើនណាស់ដូចអត់ឃើញអីផងឥឡូវឈប់រៀនម្ដងអាហ្នឹងបែរមុខចេញណាមិនមែនរៀនទៅបែរមុខចូលទេបែរមុខដើរចេញពីព្រះសទ្ធម្មឯងរៀនទៅរត់ទៅចង់ស្ដាប់រត់ទៅចង់ស្រាវជ្រាវសាកសួរសន្តានាអាហ្នឹងបានន័យថាបែរមុខទៅរកព្រះសទ្ធម្មសទ្ធម្មមុខតាហ្នឹងណែគឺអត់វិមុខខតាហ្នឹងគឺបែរមុខចេញណែនឹងទៅជាហេតុដែលនាំឲ្យលោភៈទិដ្ឋកតៈសម្បយុត្តនឹងកើតឡើងណែលោភៈទិដ្ឋកតៈសម្បយុត្តទីប្រមាណខ្លះទី1ទិដ្ឋកតៈសម្បយុត្តទី2ណែទី3ដែរណែទី3ទី4វបយុត្តទី5ទី6ទិដ្ឋកតៈសម្បយុត្តគិតណាគិតឲ្យស្រួលណែហើយក្នុងទិដ្ឋកតៈសម្បយុត្តនឹងប្រមាណប្រកបដោយសត្វវេទនាជាសោមនោប្រមាណប្រកបដោយវេទនាជាតោមនោអស់ជាអុបេខា2ទីមានទី1ទី2ប្រកបដោយសោមនោហើយទី5ទី6ប្រកបដោយអុបេខាទី1និងទី5ហ្នឹងខុសគ្នាត្រង់កន្លែងណាទី1និងទី5ហ្នឹងខុសគ្នាត្រង់កន្លែងណាខុសគ្នាវេទនាណែមួយជាសោមនស្សទី1ជាសោមនស្សទី5ជាអុបពេខាខុសគ្នាកន្លែងណាទៀតទី5និងទី1ខុសគ្នាប្រមាណកន្លែងតាមមួយកន្លែងហ្នឹងឯងត្រង់វេទនាណាហើយចុះទី1និងទី6ខុសគ្នាប្រមាណកន្លែងរកកន្លែងខុសគ្នាឃើញណាទី1ហើយនិងទី6ខុសត្រង់វេទនា1ខុសត្រង់អីមួយទៀតទី1ជាអសង្ខារិកៈទី6ជាសសង្ខារិកៈគិតណាយើងរៀនទៅយើងគិតចឹងទៅបានយូរយូរទៅលោភៈហ្នឹងដូចមរៀមដៃអាហ្នឹងចាំឈ្មោះវាណាប៉ុន្តែដល់វាកើតឡើងដូចអីណែដល់ពេលលោភៈហ្នឹងកើតឡើងមួយថ្ងៃកើតឡើងម្ដងណាណែដល់យើងដឹងថាវាចើនទៅដោយលោភៈអាហ្នឹងលោភៈទៅឲ្យឃើញថាជាលោភៈប៉ុណ្្នឹងឯងគឺជាការអប់រំសតិប្រធានបដិបត្តិមានលោភៈហ្នឹងឯងជាអារម្មណ៍ជាទីតាំងនៃសតិរលឹកអត់មែនថារៀនលោភៈទៅឃើញលោភៈកើតឧបភ័យអត់ទេលោភៈហ្នឹងវាកើតហើយរលត់ទៅព្រោះអាស្រ័យបច្ច័យរៀនប៉ុណ្្នឹងឯងមិនមែនរៀនកុំឲ្យលោភៈកើតទេកាលណាបើរៀននឹកគិតថាកុំឲ្យលោភៈកើតក្នុងយើងអាហ្នឹងវាមានយើងផ្សេងហើយយើងហ្នឹងជាអ្នកមិនមានលោភៈតាមពិតយើងហ្នឹងគឺលោភៈឯងព្រោះយើងគំនិតដែលយើងហ្នឹងវាអត់ដែលកើតអីក្នុងមហាកុសលវាអត់ដែលកើតក្នុងណែកុសលណទានណសិលអីទេអាគំនិតថាយើងហ្នឹងគឺមានតែក្នុងលោភៈហ្នឹងឯងហ្នឹងយើងចាំអញ្ចឹងទៅចឹងថ្ងៃហ្នឹងយើងបានទិដ្ឋៈដែលមានទោសហើយនិយតមិច្ឆាទិដ្ឋៈទាំង3ហ្នឹងចាំទៅណា
មានទោសធ្ងន់នៃធ្វើម៉េចកុំឲ្យទិដ្ឋិនឹងកើតឡើងគឺរៀនធោយល់មិញហ្នឹងអត់មានធ្វើម៉េចអត់មានតែដកអត់មានតែដេញអីទេគឺត្រូវតែសិក្សាធោស្ដាប់ធោហ្នឹងឯងដែលធ្វើឲ្យទិដ្ឋិហ្នឹងមិនប្រព្រឹត្តទៅក្នុងចិត្តសន្តាននឹងសូមអនុមោទនាពុទ្ធេយោខាលីតោតោសាវពុទ្ធោខមៈតតាំងមៈមាំងធម្មេយោខាលីតោតោសាវធម្មោខមៈតតាំងមៈមាំងសង្ឃេយោខាលីតោតោសាវសង្ឃោខមៈតតាំងមៈមាំងអិទៀងវោធម្មទានាំងនាងញាតៃនាងហោតសុខេតាអន្តញាតយោតខាបតាចនេតខាបយាបតាចនេបយាសោបតាចនេសោកាអន្តសាបេបេបាណេណាសូមអនុមោទនាណែស្អែករៀនតទៀតទៅអញ្ចឹងបនតខាងស្អែកនោះទេបាទខាងស្អែកហ្នឹងតាណាតិចស្អែកអត់មានបនណាគេទេ